ះស្ដេចកលដែលជាស្ដេចដណ្ដើមរាជពីព្រះបាទសុគន្ធបុត្រកើតក្នុងឆ្នាំរោងនៅស្រុកស្រីសន្ធរខេត្តកំពង់ចាមបច្ចុប្បន្ននាងកនមានកំណើតក្នុងត្រកូលអ្នកនាដែលជាវណ្ណៈទាបបំផុតនៃសម័យនោះហើយមិនជាប់ពុជពងក្នុងត្រកូលរាជវង្សទេគ្រួសាររបស់នាងកនស្ថិតក្នុងក្រមពលព្រះគឺជាក្រមអ្នកងារមានភារៈជាអ្នកថែរក្សាបោសសម្អាតវត្តបិតារបស់នាងកននាមពិជ័យនាគនិងនាងដានាមនាងបាននាងកនមានបងស្រីម្នាក់ឈ្មោះសហើយល្បីថាមានរូបឆោមបវរល្អលើស្រីទាំងពួងរហូតដល់ព្រះបាទសុគន្ធបុត្រសពព្រះរាជហឫទ័យយ៉ាងខ្លាំងហើយទទួលយកនាងធ្វើជាស្នំឯកនិងនាំនាងយកទៅរស់នៅក្នុងព្រះបរមរាជវាំងលោកអាដាមាលើឃ្លែអតីតរេស៊ីដង់បារាំងប្រចាំប្រទេសកម្ពុជាសរសេរថាដោយសពព្រះរាជហឫទ័យនឹងនាងសនេះខ្លាំងព្រះបាទសុគន្ធបុត្រក៏យកចិត្តទុកដាក់ចំពោះគ្រួសារនាងសនេះជាពិសេសព្រះអង្គលើកដំកើងឪពុកនាងឲ្យទៅជាមន្ត្រីម្ដាយនាងឲ្យទៅជានាគម៉ែបាននាងកូនជាប្អូនប្រុសឲ្យទៅជាមហាធ្លិតរួចជាអុកញ៉ាមើលស្នេហាចោមចិត្តរីឯនាងសខ្លួនឯងជាអ្នកមនាងកែសបុប្ផាគឺតាមរយៈបងស្រីដែលក្លាយជាស្នំឯករបស់ស្ដេចផែនដីនេះហើយដែលនាងកូនបានចូលទៅបម្រើការឯក្នុងព្រះរាជវាំងហើយបានក្លាយជាមន្ត្រីជំនិតរបស់ព្រះរាជាលោកលើកលែងថាព្រះបាទសុគន្ធបុត្រក៏មានប្រតិយចង់លួសស្នំឯកនឹងនាយកូនឲ្យរួចចាកពីឋានៈពលព្រះទីផងក៏ប៉ុន្តែនៅពេលដែលព្រះអង្គពិគ្រោះយោបល់ជាមួយសេនាមន្ត្រីសេនាមន្ត្រីទូលតបវិញថាច្បាប់មិនអនុញ្ញាតឲ្យព្រះអង្គធ្វើបែបនេះបានឡើយត្បិតបើមានកំណើតជាពលព្រះហើយគឺជាប់ក្នុងឋានៈនេះអស់រយៈពេល 5,000 ឆ្នាំទោះជាស្ដេចផែនដីក៏មិនអាចបំពានច្បាប់នេះបានឡើយដោយមិនអាចប្រគល់តំណែងធំដុំណាមួយឲ្យនាយកូនបានព្រះបាទសុគន្ធបុត្របានត្រឹមលើកប្អូនថ្លៃឲ្យមានងារជាខុនលួងព្រះស្ដេចកូននេះជាតំណែងមួយដែលមានសិទ្ធិអំណាចត្រួតត្រាអ្នកងារក្នុងក្រមពលព្រះដូចគ្នាតែក៏មានអំណាចអាចកាត់ទោសនិងផ្ដន្ទាទោសដល់ជនណាដែលអ្នកងារព្រះពុទ្ធសាសនាមិនគោរពអាចារ្យនិងចាស់ព្រឹទ្ធាចារ្យជាដើមការឡើងបុណ្យស័ក្តិតាំងពីក្មេងវត្តរហូតដល់តំណែងខ្ពស់មួយនៅក្នុងវាំងតាមរយៈសាច់ញាតិនេះបានធ្វើឲ្យនាយកូនកើតជំងឺរៀបរឹកមិនទាន់លោកអាដាមាលើក្លែរៀបរាប់ថាមិនយូរប៉ុន្មាននាយកូនភ្លេចដើមកំណើតខ្លួនថាជាក្មេងវត្តនៃក្រមពលព្រះហើយចាប់ផ្ដើមវារឹកមាក់ងាយមន្ត្រីឯទៀតឯទៀតដែលធ្វើឲ្យមន្ត្រីជើងចាស់ក្នុងវាំងទាំងឡាយនាំគ្នាស្អប់គុំគួនជាខ្លាំងហើយរៀបចំផែនការប្រឆាំងនឹងនាយកូនពួកគេបានទូស្ដេចផែនដីថានាយកូនមានគំនិតក្បត់ចង់ដណ្ដើមរាជហើយត្រូវតែកំចាត់ចោលពងសាវតាខ្មែររៀបរាប់រឿងរ៉ាវស្រដៀងគ្នានេះដែរតែមានបញ្ចូលភាពអច្ឆរិយៈខ្លះទៅក្នុងនោះឯកសារនេះសរសេរថាស្ដេចសោយរាជគឺព្រះបាទសុគន្ធបុត្រទ្រង់សបិនឃើញនាគរាជដេញខាំព្រះអង្គហើយពំយកទាំងស្វេតឆ័ត្ររបស់ព្រះអង្គទៅបាត់ផងពួកហោរាបានទាយពីសបិននេះថាអាចនឹងមានកលាហលកើតឡើងបង្កដោយព្រះស្ដេចកនដែលកើតនៅឆ្នាំរោងគឺឆ្នាំនាគនោះហើយថាត្រូវតែកំចាត់នីកនចោលផែនការនេះត្រូវបងស្រីរបស់នីកនលួចស្ដាប់ឮហើយប្រាប់នីកនឲ្យដឹងខ្លួនជាមុននីកនក៏រត់ភៀសខ្លួនហើយទៅបង្កទ័ពបកមកវាយស្ដេចផែនដីវិញនៅក្នុងបេសកកម្មដណ្ដើមអំណាចពីស្ដេចផែនដីនេះនីកនមិនរញរាសោះឡើយក្នុងការប្រើប្រាស់អំពើហិង្សាឃោរឃៅនិងបោកប្រាស់ប្រជារាស្ត្រឲ្យមកចុះចូលជាមួយនឹងខ្លួននីកនក៏ជាអ្នកចេះប្រើល្បិចយុទ្ធសាស្ត្រស្ទាត់ជំនាញណាស់ក្នុងការបំបីកម្លាំងប្រចាំមិត្តនិងយុទ្ធសាស្ត្របញ្ចូលដៃជើងរបស់ខ្លួនឲ្យទៅបង្កប់ក្នុងក្រុមម្ខាងទៀត
ពេលភៀសខ្លួនទៅដល់បាភ្នំនីកនបានសម្រាប់ចវាយខេតដើម្បីដណ្ដើមកាន់កាប់ខេតនេះហើយបោកបញ្ឆោតប្រាប់អ្នកស្រុកថាចវាយខេតបាភ្នំក្បត់ទៅចូលដៃជាមួយព្រះច័ន្ទរាជាជាព្រះអនុជរបស់ព្រះបាទសុគន្ធបុត្រដែលមានបំណងបំបែកខ្លួនឡើងសោយរាជ្យនៃចក្រមុខពាក្យឃោសនាថាព្រះបាទច័ន្ទរាជាមានបំណងក្បត់ស្ដេចផែនដីជាបងបង្កើតនេះបានបង្កឲ្យមានការមិនទុកចិត្តរវាងបងនិងប្អូនទីបំផុតព្រះច័ន្ទរាជាក៏ភៀសព្រះកាយចោលក្រុងចក្រមុខរួចទៅសុំជ្រកកោនជាមួយស្ដេចសៀមបាត់ទៅបន្ទាប់មកទៀតនាយកនបានប្រាប់អ្នកស្រុកថាតាមពិតការកែនទ័ពនេះគឺដើម្បីដណ្ដើមរាជ្យពីព្រះរាជាយកទៅថ្វាយក្មួយបង្កើតរបស់ខ្លួនដែលត្រូវជាបុត្ររបស់អ្នកម្នាងកេសរបុប្ផាមិនតែប៉ុណ្ណោះនាយកនប្រកាសថាពេលខ្លួនដណ្ដើមរាជ្យបានពួកពលព្រះទាំងអស់នឹងទទួលបានសេរីភាពជាអ្នកជាធម្មតាឡើងវិញហើយជាការតែកទៀងទឹកចិត្តអ្នកដទៃទៀតនីកនបានសន្យាថាពេលដែលដណ្ដើមរាជបានរាល់អ្នកជាណាដែលធ្លាប់ធ្វើខ្ញុំគេនឹងបានឡើងធ្វើជាមន្ត្រីហើយអ្នកដែលធ្លាប់ធ្វើជាមន្ត្រីស្រាប់នឹងបានឡើងជាមន្ត្រីធំជាងនេះទៅទៀតទីបំផុតស្ដេចកូនក៏ដណ្ដើមរាជបានពីព្រះបាទសុគន្ធបុត្រជាបងថ្លៃដោយប្រើល្បិចឲ្យដៃជើងរបស់ខ្លួនឈ្មោះអោកមឿនសូរិនកែវទៅបង្កប់ខ្លួនក្នុងព្រះរាជវាំងហើយឆក់ឱកាសធ្វើគុតស្ដេចផែនដីតែម្ដងដោយរកគ្រឿងបញ្ចកសេតសម្រាប់ឡើងគ្រងរាជមិនឃើញស្ដេចកូនក៏បានចាត់ឲ្យគេធ្វើព្រះខ័នថ្មីហើយក៏រៀបចំពិធីប្រះផ្ដាពិសេសឡើងសោយរាជសម្បត្តិជាមួយនឹងព្រះខ័នคล้ายៗនោះក្នុងគ្រិស្តសករាជ1512នៅរាជធានីទួលបាសានព្រះអង្គមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីជេដ្ឋាធិរាជរាមាធិបតីរាជពង្សាវតារសរសេរថាបន្ទាប់ពីដណ្ដើមរាជបានពេញក្នុងដៃហើយស្ដេចកូនបានលើកបន្ទប់បពួកនឹងគ្រួសាររបស់ខ្លួនឲ្យមានឋានៈធំដុំក្នុងជួរអ្នកដឹកនាំស្ដេចកូនលើកឪពុកមីឈ្មោះកៅដែលជាមេទ័ពធំឲ្យមានឋានៈជាសម្ដេចចៅវាទុលហៈដែលជាឋានន្តរស័ក្តិឋានៈខ្ពស់បំផុតនៃមន្ត្រីក្នុងកម្ពុជារដ្ឋនាបុរាណសម័យរីឯក្រុមបរិវារដៃជើងដទៃទៀតក៏ព្រះមហាក្សត្រថ្មីនេះប្រទានឲ្យមានយុសៈតាមគុណបំណាច់រៀងរៀងខ្លួនព្រះស្រីជេដ្ឋាធិរាជស្ដេចកនដំបូងបានបដូររាជធានីពីទួលបាសានទៅទិសខាងកើតហើយសាងក្រុងថ្មីត្រង់ចន្លោះដូនតីតែព្រះអង្គគង់នៅទីនោះបានតែ5ខែប៉ុណ្ណោះក៏ទ្រង់យាងទៅសាងក្រុងមួយថ្មីទៀតនៅឯភូមិស្រឡប់ពីជ័យចុងខេត្តត្បូងឃ្មុំទល់ដែនខេត្តបាភ្នំរាជធានីថ្មីនេះជាបន្ទាយមួយយ៉ាងរឹងមាំដែលព្រះអង្គប្រទាននាមថាក្រុងស្រឡប់ពីជ័យព្រៃនគរបវររាជធានីព្រះស្រីជេដ្ឋាសោយរាជបានសុខសន្តិភាពតែ3ឬ4ឆ្នាំប៉ុណ្ណោះក៏ត្រូវរងនឹងសង្គ្រាមស៊ីវិលមួយដែលអូសបន្លាយអស់រយៈពេលជិត10ឆ្នាំជាមួយនឹងព្រះចន្ទរាជាដែលជាព្រះអនុជរបស់ព្រះបាទសុគន្ធបុត្រដែលវិលត្រឡប់មកពីប្រទេសសៀមដើម្បីច្បាំងដណ្ដើមរាជពីស្ដេចកនវិញនៅក្នុងសង្គ្រាមរវាងខ្មែរនិងខ្មែរនេះស្្វីត្បិតតែព្រះពញាចន្ទរាជាត្រូវបានទទួលការគាំទ្រពីរាជនិងមន្ត្រីជាច្រើនរូបដោយជាតាពេជ្រឬឃ្លាំងមឿងនិងកូនទាំង4របស់គាត់ជាដើមក៏ដោយតែពីដំបូងទ័ពនេះត្រូវបានទ័ពព្រះស្រីជាថាស្ដេចកនដ៏មានកម្លាំងវាសន្ធាប់ហើយពត់ជាប់ក្នុងមន្ទីរខេត្តពោធិ៍សាត់អស់រយៈពេល12ខែតែក្រោយមកទ័ពខាងព្រះចន្ទរាជាកាន់តែរីចម្រើនហើយទទួលបានជោគជ័យច្រើនអលើរហូតរំដោះបានភៀកខាងលិចនៃប្រទេសទាំងមូលដែលធ្វើឲ្យដំណាក់កាលនេះប្រទេសខ្មែរត្រូវចែកជា2គឺព្រះអង្គចន្ទសោយរាជត្រៃខាងលិចហើយព្រះស្រីជាថាស្ដេចកនសោយរាជត្រៃខាងកើតនៅចុងបញ្ចប់នៃសង្គ្រាមស៊ីវិលនេះព្រះស្រីជាថាព្រះស្ដេចកន
ត្រូវទាស់ព្រះអង្គច័ន្ទពត់ជាប់ក្នុងបន្ទាយអស់រយៈពេល3ខែព្រះអង្គរងរបួសជាទម្ងន់ហើយត្រូវចាប់ខ្លួនបាននឹងនៅទីអវសានស្ដេចកនដែលជាអតីតក្មេងវត្តនៃក្រុមពលព្រះហើយវាដណ្ដើមយករាជពីព្រះបាទសុគន្ធបុត្រនេះត្រូវបានទ័ពរបស់ព្រះចន្ទរាជាកាត់ព្រះសេរសារួចយកទៅដោតនៅមុខបន្ទាយស្រឡប់ទីជ័យដើម្បីជាបំរាមដល់មនុស្សទូទៅកុំឲ្យធ្វើដំរាប់តាមព្រះស្រីជាថាធិរាជព្រះស្ដេចកនដែលជាស្ដេចជ្រែករាជនេះទ្រង់បានឡើងសោយរាជពីឆ្នាំ1508ឬឆ្នាំ1512នៃគ្រិស្តសករាជនៅទួលបាសានហើយទ្រង់សោយទីវង្គតដោយគេកាត់ព្រះសេរសានៅឆ្នាំ1525នៅបន្ទាយស្រឡប់ពីជ័យព្រៃនគរ